Aryo Pharma Cambod គឺជាក្រុមហ៊ុនដែលឈានមុខគេក្នុងការចែកចាយឱសថនៅកម្ពុជាជំងឺ COVID-19 នៅកម្ពុជាគឺក្រសួងសុខាភិបាលបានប្រកាសឲ្យថាចំនួនអ្នកឆ្លង COVID-19 គឺមានចំនួនកើនដល់91អ្នកហើយខណៈដែលមានអ្នកជាសះស្បើយពីជំងឺ COVID-19 នេះចំនួន4អ្នកដែលគិតត្រឹមយប់ថ្ងៃទី24ខែមីនាឆ្នាំ2020នេះហើយចំនួនអ្នកដែលឆ្លងថ្មី4អ្នកនោះគឺរួមមានបុរសជនជាតិអង់គ្លេសអាយុ61ឆ្នាំស្ត្រីជនជាតិអង់គ្លេសអាយុ69ឆ្នាំប្តីជនជាតិអាមេរិកអាយុ59ឆ្នាំនិងប្រពន្ធជនជាតិអាមេរិកអាយុ62ឆ្នាំអ្នកទាំង4អ្នកនេះគឺជាអ្នកដែលធ្វើដំណើរនៅតាមកប៉ាល់ Viking Cruise ដែលចូលចតនៅឯក្រុងកំពង់ចាមខេត្តកំពង់ចាមទោះជាយ៉ាងនេះក្តីក្រសួងសុខាភិបាលបានបញ្ជាក់ផងដែរថាអ្នកជំងឺ COVID ចំនួន4អ្នកនេះត្រូវបានព្យាបាលជាសះស្បើយហើយក្នុងនោះមាន2អ្នកនៅឯខេត្តត្បូងឃ្មុំនិង2អ្នកទៀតនៅឯខេត្តបាត់ដំបងអ្នកជំងឺដែលត្រូវបានព្យាបាលសះស្បើយនៅឯត្បូងឃ្មុំគឺបុរសអាយុ61ឆ្នាំនិងបុរសម្នាក់ទៀតអាយុ53ឆ្នាំហើយដែលត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យខេត្តត្បូងឃ្មុំជាស្ថាបរហើយចំណែកឯអ្នកជំងឺដែលត្រូវបានជាសះស្បើយនៅឯខេត្តបាត់ដំបងឯនោះវិញគឺបុរសអាយុ41ឆ្នាំនិងបុរសម្នាក់ទៀតអាយុ42ឆ្នាំក៏ត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យផងដែរហើយគិតមកដល់យប់ថ្ងៃទី24ខែមីនាឆ្នាំ2020យប់មិញនេះគឺចំនួនសរុបអ្នកដែលឆ្លងកូវីដនោះគឺមានចំនួន91អ្នកនៅកម្ពុជាក្នុងនោះមាននារី24អ្នកហើយនិងបុរសចំនួន67អ្នកក្នុងចំណោមនោះក៏មានអ្នកជំងឺសរុប6អ្នកផងដែរដែលបានជាសះស្បើយរួចហើយហើយដែលមានជនជាតិចិនម្នាក់អង់គ្លេសម្នាក់និងជនជាតិខ្មែរនោះ4អ្នក